ពីទីមកអើយចាំមកបាត់បាត់ហាប់ហាប់ទីហាប់ទីលើកមកលើកលើកបានតរ៉ានេះនេះពីក្រាមនេះពីក្រាមពីក្រាមដៃខ្ញុំនេះស្បែកជើងត្រូលអូសាក់សិលចောင်းនោះអញ្ចឹងມັນជាប់នោះអូយើងលើកតាម៉ាពីលោកព្រះមកជើងជើងជើងចូលលើកជើងបាត់ព្រះជាម្ចាស់ជាម្ចាស់ណាលើកបណ្ដាយទៅអូឡងអូឡងអូឡងវ៉ាថាញ៉ាញ់អើយអូឡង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 ទីទីព្រៃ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 ស្លាប់នឹងទាំងអញហ៎ចែថយទេគុំរ៉ាចឹងហើយទៅទៅមិនអូអូអូឡើងរ៉ៃអូឡើងរ៉ៃអឺអត់តិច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 អេអេអូយលោកមិនមកទេអញ្ចឹងចាប់ដៃបាទជួយទេជាប់តោះអត់ទេតោះណាយអាចូលណាចូលមកយកឈើមកមកថាក្រោយយកឈើថាក្រោយលើកលើកលើកអានេះត្រង់មកដាក់ត្រង់ថាគួយលើកវាមិនរួចលើកលើករួយអត់ទៅលើករួយលើកអូឈើចាប់លើកទៅដៃត្រូវជួយនេះជួយយាអាណែណែដាក់ឈើទៀតអូតើទៅទៅទៅចាប់ឈើពីអ្នកមកទៅទៅឲ្យប្រពន្ធចាប់ឲ្យទៅណាឲ្យបើអេអេលើកិច្ចចេញទៅអត់ដល់វាច្រើនពេកលើមិនខួចអូអូចាញ់អស់លីងហើយអរួយទេចង់ច្រើនជានោះទៀតច្រើននេះវងធំមកអូយបាក់ដីទៀតហើយលើហើយទៅហើយលាក់ទឹកឡើយហើយមកហើយអត់ស្រេចជើងកូនឯងខ្ញុំលើកទៅហៅគេវិញចាំដាក់ស្រេចជើងរួចដាក់ដាក់ដាក់ឈើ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 ទៅឡានហើយលីទៅឡានអូស្លីតទៅពីអ្នកបីប្រពន្ធឡាពីបីអូរួយហើយអត់ជួយឯងរួយឯងអូទៅក្រៅអស់ហើយអូដាក់ខ្លួនបាក់តាយអាមានអានេះអូយីបាយទីណែនៅក្រៅច្រាស់ខ្ញុំចាប់តែចាប់តែអូនយើមកចឹងគៀសឡើងមកអូគៀសមិនកើតគៀសមិនឡើងទេនេះនេះចាំចាប់អត់ចូលមកអូគាត់ចូលខ្ញុំទាំងទៅក្នុងចឹងច្រាំងលើលើអស់ហើយអេបកអេបអូយនេះអូត្រៃបាក់ទៅឆ្ងាយបាក់ត្រៃបាក់ទៅដល់លោកឆ្ងាយខ្លួនទេខ្ញុំទៅបានសូហ្វីផងសូហ្វីអាចយកហូនមកឯបកាច់